Ok, số đây này tao ní hay từ lọc mà bên nhảy thằng mày ITC hay ngày nay cứ chia dân giờ tao ngày ngày tết hay nhóm miền cả chạy mình class សម្រាប់អ្នក trade ITC concept ហើយនេះជាតម្រង់ candle ទាំង bearish ទាំង bullish ដែលខ្ញុំសង្កេតមើលអញ្ចឹងឬក៏ឆ្លងកាត់ផ្ទាល់អញ្ចឹងព្រោះខ្ញុំគិតថាយកតែ4 candle ទេប៉ុន្តែវាមិនគ្រប់គ្រាន់អញ្ចឹងខ្ញុំយក5 candle អញ្ចឹងទៅអាហ្នឹងក្នុងការមើល candle របស់ ITC focus លើ candle ជា goal អញ្ចឹងហើយអ្នកដែលរៀនក្រោយក្តីមុនក្តីបើសិនជា mix up candle ហ្នឹងអាចមើលមេរៀននេះបានហើយទាំងអស់គ្នាអាចមើលបានហើយបើសិនជាទាំងអស់គ្នាចង់ចូលទៅក្នុង group ខ្ញុំអីក៏អាចវាយជាភាសានេះបាននៅក្នុងនេះអានេះ Telegram អស់នេះហើយ C89 អានេះ Telegram វាយចូលទៅគឺចូលទៅក្នុងនេះខ្ញុំហើយនៅក្នុង Telegram group chat ពួកខ្ញុំវាជា public ទេមិនមាន private ទេបងប្អូនអាចចូល chat មើលនៅក្នុងនោះបានអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែក5 candle នេះសម្រាប់អ្នកដែល trade ITC concept ឬក៏អ្នកដែលពីមុនមិនដែលបានរៀនក៏អាចយក candle នេះទៅរៀនបានទៅសង្កេតមើលសំខាន់ចង់ឲ្យឃើញតាមសេចក្តីពិតព្រោះកាលណាដែលទាំងអស់គ្នាឃើញតាមសេចក្តីពិតហើយការ trade របស់ទាំងអស់គ្នានឹងផ្លាស់ប្ដូរឡើងទៅមួយលំដាប់ទៀតអញ្ចឹងក្នុង ITC concept គឺ focus លើទម្រង់ candle នេះប៉ុន្តែ ITC គាត់មិនបានបរៀនពួកនឹងទេប៉ុន្តែខ្ញុំលើកមកបរៀនហ្នឹងក៏ខ្ញុំបរៀនយកពួកនឹងតែម្ដងទេហើយ ITC គាត់បរៀនព្រលាមហ្នឹងគឺគាត់បរៀនយកពីពួក PDRA យកតែម្ដងចាហើយគាត់បញ្យល់ពី candle ដូចគ្នាចាប៉ុន្តែនេះជាអ្វីដែលខ្ញុំឃើញទៅវាខ្វះខាតខ្លះខ្ញុំយកមកបំពេញហើយចេះទាំងប្រមាណក៏មិនមែនចេះដោយខ្លួនឯងដែរគឺចេះមកពីគាត់ទាំងអស់អញ្ចឹង រាល់ credit ទាំង lain ដែលខ្ញុំមានហ្នឹងគឺប្រគល់ទៅឲ្យ ITC ហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានវីដេអូ Reddit ឬស៊ីជម្រៅឬក៏ចេះអង់គ្លេសខ្លាំងទាំងអស់គ្នាអាចចូលទៅក្នុង website គាត់បាននៅក្នុង YouTube ITC អញ្ចឹងទៅវាយយើង ITC concept ទៅឃើញគាត់ហើយយ៉ាងឈ្មោះគាត់ Michael ខ្ញុំភ្លេចទៅបាត់ហើយប៉ុន្តែនៅក្នុងហ្នឹងបងប្អូនអាចរៀនពីគាត់បានហើយគឺអាចរៀនពីខ្ញុំខ្លះទៅរៀនពីគាត់បានអញ្ចឹងព្រោះរៀនពីខ្ញុំនេះវាបានត្រឹមមកចំណែក 10% ឬ 20% របស់គាត់ទេប៉ុន្តែគាត់បានជា 100% អញ្ចឹង credit នៅលើគាត់អញ្ចឹងយើងលើកមកអានេះជាអ្វីដែលខ្ញុំឃើញខ្វះខាតហើយខ្ញុំយកមកបំពេញហើយនៅក្នុង5 candle នេះបែងចែកជា bearish ឬ bullish កាលណា identify ពួក candle នេះហើយបានចូលទៅរៀន PDRA ហ្នឹងលឿនយល់ទេអញ្ចឹងនៅក្នុង5 candle នេះបើសិនជា bearish យើងមើលហើយ bullish យើងដឹងហើយថាតម្រង់រៀងរើវាមិនខៀវក្រហមបើខៀវ bullish បើក្រហម bearish អញ្ចឹងនៅក្នុង candle នេះក៏យើងមើលមកខាងឆ្វេង green candle អាទូចដែលមានក្បាលមកលើនេះគេហៅថា rejection candle rejection នេះតម្លៃវាស្មើនឹង bullish flow ឬយើងនិយាយថាវាក្នុង bullish វា support វា strong អញ្ចឹងវាទប់តម្លៃខ្លាំងអញ្ចឹងយើងហៅវាថាជា rejection candle កាលណា rejection candle នេះតម្រង់ក្បាលវាមិនសូវជាប្រក្រតីហ្មងនេះគាត់ថាយើង adjust វាយើងយកវាបញ្ចប់បគ្រប់កិច្ចយល់ទេមានន័យថាជួនកាលក្បាលវាទូចចឹងក៏មានដែរយល់ទេជួនកាលក្បាលវារៀងធំរៀងត្រឹសបន្តិចក៏មានដែរអញ្ចឹងកុំឲ្យខ្វាយខ្វល់សំខាន់ឲ្យតែឃើញ green នេះវានៅលើពី 70 ទៅ 80% នឹងវា strong យល់ទេហ្នឹងគេហៅថា rejection candle ទោះជាក្បាលវាទូចមិនក្តីទាំងអស់នេះអាចរកមើលទៅឃើញក្នុងតម្រង chart ហ្នឹងឃើញហើយមួយនេះ candle ទី2នេះគេហៅវាថា consolidation candle consolidation នេះបានទាំង green បានទាំង red candle អញ្ចឹងពីរនេះគឺដូចគ្នាហៅថា consolidation candle អញ្ចឹង consolidation candle នេះរៀងរើវា week និង week សងខាងនឹងប្រហាក់ប្រហែលគ្នាអញ្ចឹងអាចទៀបបន្តិចក៏បានដែរយល់ទេក៏ជា consolidation ដែរប៉ុន្តែយើងយកឲ្យវាស្មើគ្នាមកជា consolidation អញ្ចឹងវាមានពីរតម្រង consolidation ទាំង red ទាំង green អញ្ចឹងហើយ candle មួយនេះmanipulation candle manipulation ទាំង red ទាំងអីគេទាំង green manipulation មានន័យថាមានន័យថា price bullish ហើយប៉ុន្តែ accidentally sell off ព្រោះ candle នេះចំណេញកាលតេស្តនៅ PDRA ណាមួយទៅបាន candle នេះ reaction អញ្ចឹងហើយ candle ទី2នេះចំណេញកាលគឺមុននឹងរត់មុននឹងទីផ្សារ bullish candle នេះចំណេញកាលចាប់ដើមកាត់ឡើងពេលយើងចូលទៅមើលក្នុង chart ទៅឃើញហើយខ្ញុំនឹង live បញ្យល់នៅពេលនៅក្នុង YouTube អញ្ចឹងពេលខ្ញុំ live នៅក្នុង YouTube ខ្ញុំនឹងលើកមកបញ្យល់នឹង candle នេះឲ្យចាប់ឲ្យមើលហើយ candle មួយនេះ manipulation candle ឬក៏យើងហៅថាជា bullish ដែរប៉ុន្តែ bullish 50% ទេវាមិនមែនជាពេញ 70-80% វាមិនទាន់ strong enough វាអាច add មួយ candle ទៀតឡើងមកដូចជា add មួយ candle ទៀតឡើងមកដល់ត្រឹម rest ទៅវាទៅជាម៉េចវាទៅជា bullish strong អញ្ចឹងទៅអញ្ចឹងអានេះគេហៅវាម៉េចគេហៅវាទៅជា manipulation candle ហើយមួយនេះ
មួយនេះ support trend ក្នុងមួយនេះគេថា support trend candle មានន័យថា bullish ដែរប៉ុន្តែ bullish មិនពេញលេញទេបានត្រឹម 70% ព្រោះតម្រង candle ទាំងអស់នេះនឹងចូលទៅគឺឃើញដោយឯងព្រោះយកតម្រង candle នេះមកគុំឲ្យចេញទៅជា PDRA អញ្ចឹងទាំង red ក្តីទាំង green ក្តីមើលដូចគ្នាបើសិននេះតម្រងនេះជា bullish ខាងក្រោម red នេះជា bearish អញ្ចឹងវាតម្រងដូចគ្នាវាជា support trend candle អញ្ចឹងអា candle ចុងក្រោយនេះ bullish គឺ bullish មែនទេមានន័យថា 95% គឺ bullish ហើយត្រូវដឹងថាចនិច្ចកាល candle មិនដែលបិទពេញអញ្ចឹងទេ candle ត្រូវបិទកតុយបន្តិចមានន័យថា create new high ហើយ all time high ហើយចុះមក reconsolidate បន្តិចសិនទៅបានរាល់ candle ទាំងអស់វាមាន wick នៅចុងប៉ុន្តែបើសិនជា open អញ្ចឹងអាចមានអីគេអាចមានស្មើអាចមានកតុយស្មើអីចឹងបាននេះកតុយស្មើចឹងប៉ុន្តែបើសិនជា candle ដែលបិទកម្រមានស្មើណាយើងថា 99.99 មានមួយចុះយល់ទេកម្រមានស្មើប៉ុន្តែអ្នកនេះចូលទៅសង្កេតឲ្យឃើញតាមសេចក្តីពិតអញ្ចឹងវាងាយស្រួលអញ្ចឹងក្នុង candle ទាំង5នេះទាំងអស់នេះយកធ្វើលំហាត់ឬក៏ទៅសង្កេតនៅមើល candle ទៅតើឃើញតម្រងទាំង5នេះមែនអត់ទាំង bearish ទាំង bullish អញ្ចឹង bearish នេះគឺជា rejection ដូចគ្នាយើងដឹងហើយថា bearish នេះគឺជា rejection candle ដូចគ្នាតម្រងក្បាលវាទូចអញ្ចឹងក៏បានដែរបងប្អូនអត់បញ្ហាទេក្បាលវាប៉ុណ្ណេះក៏បានដែរប៉ុន្តែឲ្យតែវាស្ថិតនៅក្នុង 75 ទៅ 80% នៃដើម candle នៃចុង candle នេះអាហ្នឹងវាជា rejection យល់ទេចឹងការពេលខ្លះឃើញក្បាលវាទូចប៉ុណ្ណេះទេអត់បញ្ហាទេនឹងវាជា rejection candle ហើយមួយនេះជា consolidation candle ជា bearish flow manipulation candle ជា bearish flow support trend bearish flow ដែរនេះអានេះ support trend ប្រមកចូលដល់ premium ដែលខ្ញុំតែនិយាយប្រាប់សិស្សទាំងអស់គ្នាថាអូណែ candle នេះខ្ញុំ expect វាទៅ 70% អានេះស្មើនឹង 70% បើសិនខ្ញុំមើលទៅណាអូ candle នេះអាចពេញ 100% ឬ 99 98% នេះ candle នេះចា candle ទី5នេះអញ្ចឹងក្នុងតម្រង candle នេះតំណាងឲ្យ daily run តំណាងឲ្យតម្រង candle ដែល run ជាប្រចាំថ្ងៃជួនកាលខ្លួនទូចទំហំទូចធំអញ្ចឹងអាខ្លួនវានេះអា wick នេះគេហៅថា do damage wick នេះមានន័យថាយើងនិយាយតែលុយដល់ខ្ពស់ឬទាបបំផុតអញ្ចឹងទៅរួចទៅលក់ចេញមកវិញទៅសល់ប្រមាណអញ្ចឹងខ្លួននេះជា confirmation ដែលលក់ជាប្រចាំថ្ងៃនៅសល់ប្រមាណអញ្ចឹងអញ្ចឹង candle ទាំង5នេះដែលអ្នកនរត្រូវ focus ហើយ candle ទាំង5នេះបែងចែកទៅទៀតហៅថា premium discount តែចាំហ្នឹងនេះបើសិនជានិយាយថាពាក្យ premium គេចង់និយាយពីតម្លៃខ្ពស់នេះយើងនិយាយថាតម្លៃខ្ពស់នេះខ្ពស់អញ្ចឹងគេហៅថា premium អញ្ចឹងបើសិនជា discount គេហៅថាតម្លៃទាបនេះ discount បើទាបមានន័យថាតម្លៃដែលទាបជាទីបំផុតហ្នឹងគេហៅថា discount បើខ្ពស់មានន័យថាតម្លៃខ្ពស់ជាទីបំផុតហ្នឹងគឺជា premium ប៉ុន្តែក្នុងលំហូរទីផ្សាក្នុងទីផ្សារបច្ចុប្បន្នវាមាន price មួយទៀតតម្លៃមួយទៀតគេហៅថា mid point ឬក៏ mid price ឬក៏តម្លៃកដាលជាភាសាខ្មែរបើភាសាអង់គ្លេសយើងហៅថា mid point ឬក៏ mid price អញ្ចឹងក៏បានដែរហើយភាសាខ្មែរយើងបកថាតម្លៃកដាលអញ្ចឹងទីផ្សារមាន3តម្លៃខ្ពស់តម្លៃទាបតម្លៃកដាលតម្លៃកដាលគេហៅថា fair price ឬក៏ជាតម្លៃដែលមនុស្សយើងម្នាក់តែងប្រាថ្នាចង់បានឬក៏តែងចង់មិនតែងចង់ទិញលើកឡើងដូចជាទាំងអស់គ្នាដើរចូលផ្សារអញ្ចឹងបងប្អូនហ្នឹង8000លក់អត់អញ្ចឹងហើយគេកាត់យើង12000 15000អញ្ចឹងគេថាឥឡូវ8000លក់អត់តម្លៃកដាលមិនសមគួរអញ្ចឹងបើគេព្រមលក់យើងទិញបើគេមិនព្រមលក់យើងអត់ទិញទៅទីផ្សារគឺអញ្ចឹងទីផ្សារបច្ចុប្បន្នទីផ្សារខាងក្រៅគឺអត់ខុសគ្នាទេអញ្ចឹងឲ្យយល់ទៅតាមហ្នឹងអញ្ចឹងយើងមានហើយថោកថ្លៃតម្លៃកដាលអានេះសម្រាប់មើលតម្រង candle ព្រោះតម្រង candle នេះគុំ candle ពួកនេះបានคล้ายទៅជា PDRA តែចាំព្រោះ candle នីមួយៗហ្នឹងពេលណាដែលគុំគ្នានឹងកើតចេញទៅជា PDRA វាដូចជាกระดาษ500និងกระดาษ1000គុំចូលគ្នាមកវាទៅជា1500វាដូចគ្នាអញ្ចឹងអត់មានខុសគ្នាទេអញ្ចឹងហ្នឹងហៅថាម៉េចទីផ្សារអញ្ចឹងយើងស្គាល់ហើយ candle ទាំង5ឥឡូវយើងចូលមកមើល confirmation candle យើងចូលមកមើលតម្រង candle ទាំងអស់នេះមកគុំគ្នាឲ្យចេញទៅជា confirmation មានន័យថា500បូកនឹង1000វាចេញទៅជាម៉េច1500 2000បូកនឹង1000វាទៅចេញទៅ3000អញ្ចឹងគេយក candle នីមួយនេះមកគុំ candle ទាំងអស់នេះតំណាងឲ្យ market cycle តំណាងឲ្យទីផ្សារឬក៏យើងនិយាយថាទីផ្សារវិលជុំចុះដូចតែលុយយើងចាយវារាល់ថ្ងៃនេះវិលជុំអញ្ចឹងគេតំណាងឲ្យ market cycle អញ្ចឹង market cycle ហ្នឹងគឺបែងចែកស្ថានភាពផ្សារបច្ចុប្បន្នហ្នឹងទៅជា4ប្រភេទ
ចឹងហើយបងប្អូននឹងឆ្ងល់ហ្នឹង4ប្រភេទមិនក៏បញ្យល់5 candle no 4ប្រភេទប៉ុន្តែក្នុង5 candle តម្រង់5 candle នេះអាស្រ័យការលក់ដូរជាប្រចាំថ្ងៃអាស្រ័យការលក់ដូរជាប្រចាំអាទិត្យមានន័យថាក្នុងទីផ្សារមួយអាទិត្យបិទម្ដងមានន័យថាដើរតែ5ថ្ងៃទេប៉ុន្តែយើងអាចយកត្រឹម4 candle បានប៉ុន្តែខ្ញុំផ្ទៀងផ្ទាត់មើលសង្កេតមើលទៅ4 candle មិនគ្រប់គ្រាន់ខ្ញុំគិតថា5ដដែលព្រោះពីមុនខ្ញុំបរៀនទៅ5 candle ដូចគ្នាចឹងហើយ5 candle នេះតំណាងឲ្យ market cycle ចឹងឥឡូវយើងចូលមក market cycle ខ្ញុំលើក market cycle បញ្យល់បងប្អូនបន្តិចរួចទៅយើងនឹងចូលទៅគុំ candle អញ្ចឹង market cycle ហ្នឹងមាន4ប្រភេទថ្ងៃនេះខ្ញុំគូសអញ្ចឹងទៅដើម្បីឲ្យបងប្អូនងាយស្រួលមាន4ប្រភេទ market cycle អញ្ចឹង4ប្រភេទហ្នឹងបែងចែកទៅជា consolidate បែងចែកទៅជា consolidate ចង់ផ្លេចចឹងបងប្អូនចាំតិច4ប្រភេទ consolidate expansion retracement reversal អូខេយើងលើកពី consolidate នេះហៅថាតម្រង់ consolidate នេះតម្រង់ consolidate នេះហៅថាតម្រង់ consolidate អញ្ចឹងតម្រង់ consolidate នេះតំណាងឲ្យ market cycle មួយនេះហើយតម្រង់មួយទៀតគឺ reversal មានន័យថាយើងទាញចេះដាក់ឲ្យវាស្មើទីមក reversal វាមាន consolidate expansion យើងលើក expansion មុនសិននៅក្នុងនេះហៅថា expansion នេះហៅថា expansion មួយតម្រង់អញ្ចឹងមួយតម្រង់ទៀត reversal អញ្ចឹងយើងលើកហើយមួយនេះ reversal ដោយសារមាន consolidate រួច reversal មកនេះ reversal អញ្ចឹងយើងមាន3តម្រង់ប្រការណាប្រើ expansion រមែងតែងតែមានផ្សារតម្រង់ទាំង3នេះដាច់ខាតអញ្ចឹង3នេះអញ្ចឹងមួយទៀត retracement ហ្នឹងយើងមើលមិនយើងមើល reverse វាត្រឡប់វាមកវិញទៅមកហ្នឹងឲ្យបានទាំងលើទាំងក្រោមអញ្ចឹងទាំង bearish ទាំង bullish អញ្ចឹង retracement ហ្នឹងគឺជា scenario អញ្ចឹងretracement នេះហៅថា scenario retracement ហ្នឹងបានទាំង bearish បានទាំង bullish ត្រូវចាំបើសិនជា retracement នេះជាលក្ខណៈ bearish អញ្ចឹង retracement bullish វាត្រូវទៅជាម៉េចវាត្រូវទៅជាលើកអញ្ចឹងមកវិញមកយើងលើកអញ្ចឹងមកនេះវាទៅជា bullish អញ្ចឹងឲ្យយើងចាំវាអញ្ចឹងគ្រាន់តែយើងផ្លាស់ប្ដូរវាមកវាទៅជា bearish bullish ហើយអញ្ចឹងក្នុង market cycle ហ្នឹងវាមាន4តម្រង់ហ្នឹងហើយអញ្ចឹងនៅក្នុងតម្រង់នីមួយវាបែងចែកទៅជា4 candle ដោយ candle ខ្ញុំបញ្យល់មិញ5 candle ហ្នឹងមិនក៏លើក5អញ្ចឹងតែពិតគួរតែមាន4អត់ទេដោយសារមួយទៀតហ្នឹងវា manipulation ហ្នឹងស្ថិតនៅក្នុង reversal ហ្នឹងឯងអញ្ចឹងតម្រង់ candle មានទាំងអស់គឺ5ខាងលើនេះហើយរួចទៅបានយើងមាន market cycle 4អញ្ចឹងនេះជាតម្រង់អូខេ bullish ហើយ retracement bullish អញ្ចឹងយើងលើកមកតម្រង់អ្វីយើងលើកមួយទៀតមកជាតម្រង់ bearish អញ្ចឹងយើងលុបអានេះចេញទៅខ្ញុំលើកតម្រង់ bearish ឲ្យអ្នកនរប្រការណាតម្រង់ bearish យើងគ្រាន់តែផ្លាស់ប្ដូរពី consolidate អញ្ចឹងពី consolidate ហ្នឹងរួចទៅបានយើងយកមកមួយនេះវាទៅជាគេជាចុះមួយនេះវាconsolidate រួចនេះចឹងនេះវាជាតម្រង់bearish អានេះ expansion យើងលើកតម្រង់ឲ្យរៀងលយបន្តិចទៅនេះខ្ញុំប្រហែលអាចវាសេម៉ៅទៅវាមិនស្អាតប៉ុន្តែយើងលើកអញ្ចឹងមករួចទៅអានេះតម្រង់មិនអានេះតម្រង់ reversal មានន័យថា bearish រួចមកក៏ reversal អានេះយើងយក consolidate ចឹងមកលើញ៉ារួចទៅបានធ្លាក់មកក្រោមនេះវិញព្រោះនេះវា expansion សម្រាប់ bearish ហ្នឹងនេះអានេះយើង reversal សម្រាប់ពី bearish ឡើងមកលើវិញរួចទៅយើងមានមួយតម្រង់ទៀត retracement សម្រាប់អីគេ retracement សម្រាប់ bullish អញ្ចឹងវាត្រូវឡើងមកវាឡើង retracement សម្រាប់ bearish នេះហៅ retracement អញ្ចឹងវាមាន4តម្រង់ consolidate expansion reversal retracement អញ្ចឹងទាំង bearish ទាំង bullish គឺតម្រង់វាដូចគ្នាប៉ុន្តែយើងបែងចែកវាទៅជា5 candle អាស្រ័យវាជា weekly run ឬក៏អាស្រ័យយើងយក manipulation មួយថ្ងៃអញ្ចឹងទៅដើម្បីឲ្យចេញពួកexpansion នេះពួក reversal អញ្ចឹងយើងមានហើយ market cycle យើងមានមួយឈុតហើយ market cycle ហើយវីដេអូនេះខ្ញុំចង់ឲ្យបងប្អូននឹងចូលមកមើលនៅក្នុង chart ឲ្យឃើញតាមសេចក្តីពិត
ឥឡូវយើងលើក market cycle candle ហើយ market cycle មកហើយវីដេអូបន្ទាប់ទៀតខ្ញុំនឹងផ្គុំ candle ទាំងអស់នេះឲ្យចេញទៅជា confirmation candle ឲ្យចេញទៅជា confirmation flow ឲ្យចេញទៅជា PD array ចឹងអញ្ចឹងមុននឹងចូលដល់នេះខ្ញុំនឹងលើកបញ្យល់ពី market cycle នៅក្នុង chart ផ្ទាល់ខ្លួនឲ្យទាំងអស់គ្នាមើលមួយអញ្ចឹងនឹងធ្វើឲ្យទាំងអស់គ្នាងាយយើងចូលមកចេះនៅក្នុង BTC 15នាទីយើងនិយាយពី market cycle មិញមក plate ទាំងអស់នេះយើងលើកមកទៅនេះយើងលើកពីតម្រង market cycle អញ្ចឹងបងប្អូនមើលមកតម្រងលើ chart នេះអានេះការវិភាគចាប់បើបាន trade ហើយប៉ុន្តែចង់ឲ្យបងប្អូនមើលតែគេមើល reversal មើលមិនមើល consolidate គេមើលមិន consolidate យើងបែងចែកទៅជា candle យើងបែងចែកទៅជា condition កាលណាបើគេលើក price មកអញ្ចេះគេនិយាយពី consolidate condition យល់ទេកាលណាដែលគេមើល consolidate condition បើគេលើកឲ្យ high time frame ខ្ពស់ទៅអញ្ចឹងវាទៅជាម៉េច consolidate candle វិញយល់ទេយ៉ាឃើញ consolidate candle ឃើញ manipulation candle ទេឃើញ rejection candle ទេអញ្ចឹង candle ទាំងអស់ហ្នឹងឯងដែលផ្គុំឲ្យចេញទៅជា PD array អញ្ចឹងយើងមើលមកមួយទៀតមើលមកយើងឃើញ consolidate ជា condition ហើយមួយណា reversal ជា condition នេះហៅថា reversal ជា condition price rebalance នេះ reversal ជា condition អញ្ចឹង reversal ជា candle មើលមួយណាពី candle នេះហៅថា reversal ជា candle ឬក៏ហៅថា displacement នៅក្នុង PD array អូខេអញ្ចឹងមួយណា retracement នេះតម្រងពីលើនេះចុះមកក្រោមនេះហៅថា retracement នេះពីលើចុះមកក្រោមនេះហៅថា retracement នេះអញ្ចឹងយើងមាន market cycle 3ណា consolidate reversal retracement expansion ឥឡូវយើងមើលតម្រង expansion នេះជាតម្រង expansion នេះតម្រងនេះឯងគឺជាតម្រង expansion យើងលើកពីក្រោមឡើងមកលើនេះមកគឺជាតម្រង expansion កាលណា price consolidate មកលំហូរធំនេះពេលគេចាប់ condition ជា consolidate វាទៅបាន expansion នេះស្ថិតនៅក្នុង market cycle ដូចគ្នាយល់ទេវា connect គ្នាណា market cycle ហ្នឹងគឺដើរ4ក្នុងពេលតែមួយមិនអាចដើរតែមួយបានទេកាលណាដែលមាន consolidate ត្រូវតែមាន expansion ត្រូវតែមាន reversal ត្រូវតែមាន retracement នឹងហៅថា market cycle ពាក្យវាពេញណាអញ្ចឹងដូចជានៅក្នុង condition នេះប្រាយចុះមកយកនេះ stop hand អា red candle នេះ PD array stop hand ចាក់ PD array ប្រាយឡើង rebalance អញ្ចឹង flow ស្ថិតនៅក្នុង bullish ព្រោះយើង bullish អញ្ចឹង flow ស្ថិតនៅក្នុង bullish ហេតុផលមិនបានជា flow ស្ថិតនៅក្នុង bullish ព្រោះ4ម៉ោងនេះ retracement វាទៅបានប្រាយឡើងមកលើវិញមក rebalance អញ្ចឹងយកមិញខ្ញុំបានបញ្យល់ប្រាប់បងប្អូននេះហើយពេល live ខ្ញុំថាពួកនេះគឺជា consolidate អញ្ចឹង price ត្រូវតែមក bullish ពួកនេះជា rebalancing price ត្រូវតែមក bullish អញ្ចឹងកាលណាយើងដឹងថា price ត្រូវការមក bullish យើងទម្លាក់មក low time frame វាភាគហែកយកតែម្ដង trade យក bullish ប៉ុន្តែខ្ញុំ trade រួចហើយខ្ញុំ trade យកទៅត្រឹមមួយនេះទេមក FVG នេះជា PI របស់ខ្ញុំចំណុចការគឺមិនដែលយក high ទេទោះជាដឹងថា high ដាច់ក្តីក៏មិនដែលយកដែរចំណុចការខ្ញុំចូលចិត្តលក់ណាលឿនជាងគេមិនសូវស្មុគស្មាញព្រោះរំបានដល់ high នេះចំណាយពេល 3-4 ម៉ោងទៀតខ្ជិលយល់ម្ដងអានេះគឺមក set up នៅក្នុង market cycle ហើយថ្ងៃនេះមានត្រឹមតែប៉ុណ្្នឹងទេហើយវីដេអូហ្នឹងតម្លាក់ចូលឲ្យសិស្សផងហើយតម្លាក់ចូលក្នុង YouTube ផងអញ្ចឹងអ្នកដែលចូលមើលអាចចូលមើលបានហើយកុំភ្លេចជួយចុច like subscribe នៅក្នុង YouTube ខ្ញុំមួយផងបងប្អូននេះហើយខ្ញុំនឹងព្យាយាមតម្លាក់វីដេអូឲ្យបានច្រើនហើយកុំភ្លេចចូលមើល live នៅក្នុង YouTube នៅក្នុង YouTube គឺបើកឲ្យបងប្អូននេះសួរសេរីអ្វីដែលខ្ញុំចេះខ្ញុំនឹងចែករំលែកអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូននេះអរគុណច្រើនបាយបាយកុំភ្លេចចាំតាមដាននៅវីដេអូបន្តទៀតដែលនិយាយពីការផ្គុំ candle